ជូនជាយោបល់ខ្លីមួយថាក្មួយប្រុសក្មួយស្រីសូមត្រូវក្មួយត្រូវតែមានគោលដៅហើយរៀនរស់ម្នាក់ឯងកុំពឹងម៉ាក់ច្រើនពេកម៉ាក់ប៉ាទាំងអស់នោះគាត់មិននៅជាមួយក្មួយមួយជីវិតទេគ្រាន់តែម៉ាក់ស្ដីឲ្យរឿងបន្តិចយំអ្នកខ្លះរហូតដល់សម្លាប់ខ្លួនឯនោះណាគ្រាន់តែគេមិនស្រឡាញ់តែពិបាកអីមិនស្រឡាញ់ហេរ៉ូអ្នកខ្លះនោះក៏ពិបាកហេតុអីរឿងនេះកើតចំពោះខ្ញុំអត់ទេមនុស្សគ្រប់គ្នាមានរឿងគ្រប់គ្នាហើយពេលដែលមានរឿងកុំព្យាយាមនិយាយប្រាប់គេច្រើនពេកគេមិនចង់ស្ដាប់យើងទេពីព្រោះគេក៏មានរឿងរបស់គេដែរកុំយំសោកវល់ឲ្យពិភពលោកនេះហេតុអីបានរឿងនេះធ្លាក់មកលើខ្ញុំអស់ច្រើនណាស់គេជូនពរតាម Facebook តិចថាឆាប់យូរអានឹងចេញទៅនេះជាជីវិតពិតក្មួយអញ្ចឹង learn to live alone, stay strong តែដេកគុណនេះមកបង្រៀនឯងឲ្យ strong អត់ឈប់ចង់តែអន់ទេជីវិតអាត្មាមុនមកនេះអានពាក្យរបស់អ្នកប្រដាល់មួយធ្លាប់ឮឈ្មោះល្បីទសវត្ស90ឈ្មោះលោក Mike Tyson ស្គាល់ទេគាត់បាននិយាយថាខ្ញុំហាត់គ្រប់បច្ចេកទេសនៃការវាយប្រដាល់គ្រូល្អល្អណាស់ខ្ញុំហាត់អស់ហើយខ្ញុំមានគម្រោងនឹងយកឈ្នះសត្រូវរបស់ខ្ញុំគ្រប់គ្នាទាំងអស់ប៉ុន្តែពេលខ្ញុំឡើងលើរិញខ្ញុំនឹងដឹងរឿងពិតថាយ៉ាងម៉េចនៅពេលដែលគេវាយចំកណ្ដាលមុខរបស់ខ្ញុំពេលនោះហើយទើបខ្ញុំដឹងថាអ្វីៗគ្រប់យ៉ាងមិនទៀងអញ្ចឹងយោបល់អាត្មាជូនដល់ក្មួយៗទី1សូមរស់ឲ្យឃើញថាអ្វីជាគោលបំណងនៅក្នុងជីវិតហើយកុំព្យាយាមធ្វើចេះគ្រប់រឿងវាអត់ទេតើអ្នកណាមួយចេះគ្រប់រឿងមានន័យថាអ្នកណានឹងអត់ចេះទាំងអស់រឿងស្អីក៏អត់ចេះអញ្ចឹងមានតែមួយយើងរៀនតែមួយហើយសម្រួចតែមួយទី2រៀនប្រឈមមុខនឹងទទួលយកនៅរឿងរ៉ាវដ៏ច្រើនក្នុងជីវិតហើយកុំបួងសួងឲ្យឆាកជីវិតនេះណាវាស្រួលវាងាយហើយនឹងមានមនុស្សគ្រប់គ្នាមកសង្គ្រោះក្មួយគ្រប់ពេលដែលក្មួយជួបវិបត្តិអត់ទេអត់ទេក្មួយអត់ទេអត់ទេហើយត្រូវចងចាំថាមានមនុស្សដែលចូលចិត្តក្មួយស្ងាត់ស្ងាត់ហើយនឹងមានមនុស្សដែលស្អប់ក្មួយស្ងាត់ស្ងាត់ដែរក្នុងនោះអ្នកដែលស្អប់ក្មួយក៏មានសមាជិកនៃគ្រួសាររបស់ក្មួយដែរដែលមិនចូលចិត្តក្មួយហើយនឹងស្រឡាញ់ក្មួយរឿងនេះជារឿងជីវិតពិតប្រាកដពិតប្រាកដមនុស្សលោកគឺអញ្ចឹងបើមិនអញ្ចឹងមិនមនុស្សលោកទេស្អប់ស្រឡាញ់ឈ្នានេះកន្ទក់កន្ទិញព្យាបាទសង្គ្រោះស្រឡាញ់សពបែបយ៉ាងហើយក្មួយកំបួងសួងថាខ្ញុំបួងសួងយ៉ាងម៉េចឲ្យឆាកជីវិតរបស់ខ្ញុំកុំជួបរឿងអីទាំងអស់អត់បានទេមានតែមួយគឺព្យាយាមរស់ហើយប្រឈមមុខទៅក្នុងជីវិតមានតែប៉ុណ្្នឹងឯងក្មួយហើយរឿងទាំងអស់នេះក្មួយនឹងជួបនៅក្នុងឆាកជីវិតអាត្មានៅតែសរសើរអ្នកស្រីដែលបានលើកអំពីការតស៊ូក្មួយស្រីស្រីជាជាជាគំរូមួយល្អដែលអ្នកស្រីបានចែករំលែកនេះមួយស្រីស្រីនៅក្នុងសង្គមខ្មែរយើងស្ត្រីជាមេដាភពលោកហ៎មេដាភពលោកមេដាខ្លាំងឡើងណាមានរឿងអីតែបន្តិច ម៉ែស្ដីឲ្យទៅយំដាក់ Facebook អត់ទេកុំហើយជួនកាលក្មួយស្រីខ្លះស្អាតទៅយំដាក់ Facebook មកដូចឆ្មាអោង